សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍សម្រាប់ការចូលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះដែរគឺខ្ញុំមក review បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី website មួយដែលមានឈ្មោះថា BDF ហើយចំពោះ website នេះគឺខ្ញុំបានធ្វើវីដេអូបង្ហាញជូនបងប្អូនរួចមកហើយពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយវាចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងមកនិយាយតែពីរបៀបនៃការដកលុយតែប៉ុណ្ណោះហើយសម្រាប់បងប្អូនដែលចង់ដឹងពីរបៀបនៃការចុះឈ្មោះរកលុយជាមួយ website មួយនេះបងប្អូនអាចចូលទៅមើលវីដេអូចាស់របស់ខ្ញុំទៅនិងបងប្អូននឹងដឹងពីរបៀបនៃការចុះឈ្មោះដើម្បីរកលុយពី website មួយនេះហើយ link នៃវីដេអូសម្រាប់នៃការចុះឈ្មោះក៏ខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូនេះផងដែរបាទចឹងសម្រាប់បងប្អូនដែលបានធ្វើការចុះឈ្មោះហើយបាទចឹងបងប្អូននឹងឃើញកន្លែងនេះនេះគឺជា balance របស់យើងគឺជាចំនួនទឹកប្រាក់ដែលយើងមានហើយចំពោះលុយដែលយើងរកពីក្នុង website នេះគឺគិតជា TRX ឬក៏ Tron ខ្វាញ់បាទអញ្ចឹងឥឡូវខ្ញុំមានចំនួន133ខ្វាញ់ហើយចំពោះការលេងជាមួយវាគឺទាមទារយើងធ្វើការទិញកម្លាំងម៉ាស៊ីន mining ចឹងបងប្អូនចូលកន្លែង miner នេះបាទបងប្អូននឹងឃើញហើយនេះគឺជាកម្លាំងម៉ាស៊ីនរបស់ខ្ញុំណាបាទចឹងនៅពេលបងប្អូនលេងជាមួយវារៀងរាល់24ម៉ោងឬក៏បងប្អូនអាចចូលមកចុចវាកន្លែងនេះកន្លែងពីថា receive នេះដើម្បីយើងទទួលការ claim កាក់របស់យើងបាទចឹងបងប្អូនអាសាចុចកន្លែងនេះទៅបើយើងមានពេលទំនេរយើងសាបើកចុចវាទៅចឹងបងប្អូនឃើញកន្លែងនេះគេដាក់ថា current earning ហ្នឹងមានន័យថាជាចំនួនកាក់ដែលយើងរកបានអញ្ចឹងបើសិនបងប្អូនអរគ្នាទិញកម្លាំងម៉ាស៊ីន mining ហើយបាទវានឹងធ្វើការ mining ជាកាក់ឲ្យយើងអញ្ចឹងបងប្អូនឃើញខាងក្រោមនេះខ្ញុំមានកម្លាំងម៉ាស៊ីន mining 2មួយគឺកម្លាំង660មួយទៀតគឺកម្លាំង120បាទអញ្ចឹងចំពោះកម្លាំងម៉ាស៊ីនទាំងអស់ហ្នឹងគឺវាអាចធ្វើការ mining ជាលុយខុសគ្នាអញ្ចឹងកម្លាំងម៉ាស៊ីន660នេះឥឡូវខ្ញុំ mining បានចំនួន229ខ្វាញ់ហើយបាទដោយសារតែខ្ញុំយកលុយហ្នឹងមកទិញម៉ាស៊ីនថ្មីវិញអញ្ចឹងឥឡូវលុយខ្ញុំសល់តែ130ខ្វាញ់ជាងទេឥឡូវយើងរកបានបន្ថែម29ទៀតហើយអញ្ចឹងក្នុងមួយថ្ងៃខ្ញុំអាចរកបានចំនួន20សំទោសគឺ30កាក់ជាងបាទវាអាច24កាក់ទៅ30កាក់អញ្ចឹងវាស្មើនឹង$3 ទៅ$4ដែរតែខ្ញុំរកបានក្នុងមួយថ្ងៃណាបាទចឹងបងប្អូនចូលកន្លែង miner នេះម្ដងទៀតមកដើម្បី receive កាក់ឬក៏ claim កាក់ជារៀងរាល់ថ្ងៃកន្លែង miner ខាងក្រោមនេះបាទខ្ញុំសូមបញ្ជាក់បងប្អូនថាចំពោះការលេងជាមួយវាបងប្អូនអាសាចូលមកចុច line receive នេះមកបាទចឹងយើងចុចលើពីថា receive income នេះមកបាទបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងមានន័យថាយើងបានប្រមូលកាក់របស់យើងរួចរាល់អស់ហើយចូលបងប្អូនខ្វែងមកបងប្អូនឃើញទេកន្លែងនេះគឺវាអស់ហើយអញ្ចឹងយើងចូលទៅទម្រង់ដើមរបស់យើងវិញទៅ home របស់យើងវិញណាចឹងបងប្អូនឃើញកន្លែងនេះគេដាក់ថា today earning អញ្ចឹងក្នុងថ្ងៃនេះគឺយើងទទួលបាន29កាក់ទៀតហើយប៉ុន្តែវាមិនមែនទាន់ចប់ត្រឹមម៉ោងនោះទេវាអាចបន្ថែមរហូតទៀតអញ្ចឹងក្នុងមួយថ្ងៃវាអាចចន្លោះចាប់ពី30កាក់ទៅ40កាក់ដែរហ្នឹងទៅតាមកម្លាំងម៉ាស៊ីនដែលយើងទិញនេះអញ្ចឹងបងប្អូនទាំងនេះចង់ទិញចង់បានលុយច្រើនយើងចង់បានផលចំណេញច្រើនបងប្អូនទិញកម្លាំងម៉ាស៊ីន mining ទៅហើយដើម្បីទិញកម្លាំងម៉ាស៊ីន mining បានបងប្អូនចូលមក line រូបផ្ទះនេះបងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយវាមានចាប់ពីកម្លាំងម៉ាស៊ីន mining ហ្នឹងចាប់ពី10ត្រុន60ត្រុន120ត្រុន270 390ហើយការរកកាក់ហ្នឹងគឺវាតាមប្រភេទកម្លាំងដែលយើងទិញអញ្ចឹងបើកម្លាំងម៉ាស៊ីនវាកាន់តែធំបងប្អូនរកបានកាន់តែច្រើនអញ្ចឹងនៅខាងក្រោមនេះគឺកម្លាំងម៉ាស៊ីន870ត្រុនវាស្មើប្រហែល$87ជាងបាទអញ្ចឹងបងប្អូនអាចទិញចំណេញវិញគឺបានរហូតដល់$3915ត្រុនហើយនោះបាទអញ្ចឹងវាអាចចំណេញច្រើនពីម៉ាស៊ីនកម្លាំង mining ទាំងអស់ហ្នឹងអញ្ចឹងបើបងប្អូនទិញម៉ាស៊ីនកាន់តែធំយើងអាចរកលុយបានកាន់តែច្រើនបាទអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំក៏បាននិយាយឲ្យកាលពីវីដេអូមុនឥឡូវយើងចូលពីរបៀបនៃការដកលុយវិញអញ្ចឹងបងប្អូនចូលមកកន្លែង home របស់យើងវិញបន្ទាប់មកទៀតដើម្បីដកលុយបានបាទចាំបងប្អូននឹងឃើញខាងក្រោមនេះបាទបងប្អូនអស់លឿនទីមកបងប្អូនឃើញកន្លែងនេះគេដាក់ថាមាន transfer in និង transfer out អញ្ចឹង transfer in ហ្នឹងគឺសម្រាប់យើងដាក់លុយចូលហើយ transfer out គឺសម្រាប់យើងដកលុយបាទអញ្ចឹងដើម្បីបំពេញកន្លែងនេះបានជំហានដំបូងបងប្អូនត្រូវតែបំពេញលេខកាបូបលុយរបស់យើងជាមុនសិនអញ្ចឹងដើម្បីបំពេញលេខកាបូបលុយបានបងប្អូនចូលមកកន្លែងនេះកន្លែង mine នេះមកបាទមានន័យថារបស់ខ្ញុំណា mine របស់ខ្ញុំណាមិនមែន mining ទេឬក៏ miner ទេ mine ហ្នឹងគឺបងប្អូនចុចលើវាបងប្អូននឹងឃើញកន្លែងនេះគេដាក់ពាក្យថា wallet address បាទអញ្ចឹងបងប្អូនចុចលើវាមកដល់កន្លែងហ្នឹងគឺគេឲ្យបងប្អូនធ្វើការបំពេញជាលេខកាបូបលុយរបស់យើងសិនចាំយើងដកលុយបានបាទអញ្ចឹងបងប្អូនចុចលើសញ្ញាលេខបូកនេះមកបន្តមកទៀតបងប្អូនឃើញទម្រង់បែបនេះកន្លែងនេះគេដាក់ពាក្យថា wallet address អញ្ចឹងបងប្អូនគ្រាន់តែយក address ដែលយើងបានធ្វើការ copy ណាបាទយើងបានធ្វើការ copy អញ្ចឹងបងប្អូនអាចចូលទៅ copy ពីក្នុង Binance ក៏បានឬក៏ Trust Wallet ក៏បានឥឡូវខ្ញុំសូមចូលទៅ copy ពីក្នុងកាបូបលុយរបស់ខ្ញុំសិនបាទអញ្ចឹងដើម្បីមកយក address របស់កាក់ Tron ឬក៏ TRX បានបងប្អូនអាចចូលមកក្នុងកាបូបលុយTrust Wallet ក៏បានឬក៏ Binance ក៏បានដែរបាទឥឡូវខ្ញុំចង់ដកវាចូលទៅក្នុង Binance យើងចូលមកក្នុងកាបូបលុយ Binance មកបាទបន្ទាប់មកទៀតវាមានមុខងារ scan កញ្ចៅដៃណាយើងបើកមុខងារបន្តិចមកអ
ឥឡូវឃើញថាដំបូងវាចូលមកកន្លែងនេះកន្លែង overview នេះបាទអញ្ចឹងដោយសារតែលុយរបស់ខ្ញុំកាក់របស់ខ្ញុំទាំងអស់ខ្ញុំដាក់នៅក្នុង spot អញ្ចឹងយើងចូលក្នុង spot មកបន្តទៀតបងប្អូននឹងឃើញកាក់នៅខាងក្រោមនេះហើយវាមានកាក់ដែលយើងមាននៅក្នុងហ្នឹងគឺវា load មុនគេឥឡូវខ្ញុំមានកាក់ដូចជា DARA ឬក៏ TRX អញ្ចឹងយើងគ្រាន់ចុចទៅលើ TRX មកដើម្បីយើងចូលទៅយក address របស់វាបន្តមកទៀតអ្វីយើងត្រូវធ្វើគឺយើងឃើញពាក្យពីខាងក្រោមនេះគេមាន deposit និង withdraw deposit មានន័យថាបញ្ចូលបាទដាក់លុយហើយ withdraw មានន័យថាដកលុយបាទចឹងបងប្អូនអាចចូលមកកន្លែងពាក្យថា deposit នេះមកបន្តមកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះចឹងបងប្អូនអាចជ្រើសរើសយកខាងលើនេះ Tron TRC 20បងប្អូនចុចលើវាមកបន្តមកទៀតវាបង្ហាញបងប្អូនជាទម្រង់បែបនេះហើយបងប្អូនចុចលើកន្លែងនេះមកបាទដើម្បីយើង copy link របស់យើងចឹងបងប្អូនឃើញគេដាក់ថា wallet address is copy បាទចឹងបងប្អូនយក wallet address ទៅ copy ផាសនៅក្នុងwebsite របស់យើងមកបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការ copy address កាបូបលុយរបស់យើងរួចរាល់អស់ហើយបងប្អូនចូលមកកន្លែងហ្នឹងដដែលបងប្អូនកន្លែងពាក្យថា wallet address នេះបងប្អូនចុចឲ្យជាប់មកបាទយើងម្រាមដៃយើងចុចឲ្យជាប់វានឹង load ពាក្យថា pass ឬក៏ clipboard ចឹងបងប្អូនចុចលើពាក្យថា pass មកបងប្អូនឃើញនេះគឺជាលេខកាបូបលុយរបស់យើងដែលវា load នៅលើហ្នឹងហើយកន្លែងពាក្យថា wallet node នេះគឺគេឲ្យយើងធ្វើការបំពេញឈ្មោះរបស់យើងចឹងយើងអាចដាក់ឈ្មោះរបស់យើងមកបាទខ្ញុំដាក់ឈ្មោះរបស់ខ្ញុំមកបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការបំពេញឈ្មោះរបស់យើងរាល់អស់ហើយបងប្អូនអាចចុចលើពាក្យថា confirm មកបាទបន្តមកទៀតគេដាក់ថា add wallet address របស់យើងគឺបាន add រួចរាល់អញ្ចឹងយើងចេញទៅវិញមកយើងចុចចេញវិញមកបន្តមកទៀតយើងចូលមកកន្លែង home មកចូលមកកន្លែង home បាទបងប្អូនអស់លើបន្តិចបងប្អូនចុចទៅលើពាក្យថា transfer out បន្ទាប់មកទៀតបងប្អូននឹងឃើញកន្លែងនេះគេឲ្យយើងធ្វើការបំពេញចំនួនទឹកប្រាក់ដែលយើងចង់ដកបាទចឹងចំនួនទឹកប្រាក់ដែលយើងចង់ដកគឺយើងចង់ដកអស់ប្រមាណបាទឥឡូវគេលុយរបស់ខ្ញុំគឺមានចំនួន162ត្រន់អញ្ចឹងខ្ញុំចង់ដកវាទាំងអស់យើងចុច all មកកន្លែងនេះវាមាន TRX និង all បងប្អូនចុច all មកគឺវានឹងលោតទាំងអស់តែម្ដងបាទអញ្ចឹងកន្លែងនេះគឺបងប្អូនគ្រាន់តែចុចមកនេះកន្លែង outgoing address នេះបងប្អូនឃើញសញ្ញាព្រួយនេះមួយបងប្អូនចុចវាមកបន្តមកទៀតវានឹងបង្ហាញបងប្អូនជាមួយកាបូបលុយរបស់យើងហើយបាទអញ្ចឹងយើងគ្រាន់ចុចពីថា confirm មកបើសិនវាត្រូវណាបាទអញ្ចឹងបន្តបងប្អូនធ្វើការបំពេញទម្រង់បែបនេះរួចរាល់អស់ហើយបាទបងប្អូនចុចលើពាក្យថា transfer out មកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចលើពាក្យថា transfer out វានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងកន្លែងនេះគេឲ្យយើងធ្វើការបំពេញជាមួយ password ហ្នឹងគឺជា password ដែលយើងបានធ្វើការចុះឈ្មោះដំបូងជាមួយនឹង website មួយនេះបាទអញ្ចឹងនៅពេលបងប្អូន log in ចូលមកក្នុង website នេះបងប្អូនប្រើប្រាស់ password អីអញ្ចឹងកន្លែងហ្នឹងបងប្អូនដាក់ password ហ្នឹងវិញមកបាទអញ្ចឹងបងប្អូនចុចមកបាទបន្ទាប់មកទៀតបងប្អូនសរសេរ password ដែលយើងបានធ្វើការដាក់មក password ដែលយើងបានធ្វើការបំពេញណាបាទយើងធ្វើការបំពេញមកបន្ទាប់មកទៀតបងប្អូនចុចលើពាក្យថាសួរខាងក្រោមនេះមកបាទអញ្ចឹងកន្លែងនេះខ្ញុំសូមធ្វើការបំពេញ password តិចសិនបាទចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានបំពេញ password នៅត្រង់ចំណុចនេះរាល់អស់ហើយបងប្អូនចុចទៅពាក្យថាសួរខាងក្រោមនេះមកបាទពណ៌លឿងបងប្អូនចុចលើវាមកបន្តមកទៀតគេដាក់ថា withdraw successfully បាទចឹងមានន័យថាលុយហ្នឹងគឺយើងបានដកហើយឥឡូវយើងចេញទៅវិញមកចូលទៅក្នុង home របស់យើងវិញចឹងបងប្អូនឃើញកន្លែងនេះគឺលុយរបស់យើងគឺអស់ហើយយើងរងចាំតែលុយហ្នឹងវាធ្លាក់ចូលទៅក្នុងកាបូបលុយ Binance តែប៉ុណ្ណោះបាទចឹងចំពោះការដកលុយគឺយើងអាចដកពុតប្រកបមែនបាទចឹងលុយរបស់យើងកន្លែងនេះវាអស់ហើយបងប្អូនអាចចូលមកកន្លែង miner មកបងប្អូននឹងឃើញចំនួនកន្លែងនេះវានឹងធ្វើការ mining បន្ថែមមកយើងណាចឹងបន្ទាប់ពីខ្ញុំលេងមួយវាមកខ្ញុំលេងបានចំនួន254កាក់ជាងហើយបាទយើងគិតជាលុយវាបានប្រហែលជា$20ដែរបាទ$20ដែរព្រោះ10 Tron វាស្មើនឹង$1អញ្ចឹង100 Tron វាអាច$10ហើយបាទអញ្ចឹងស្មើនឹង$24-25ដែរបាទអញ្ចឹងនៅពេលដែលលុយលោតចូលក្នុងកាបូបលុយ Binance ខ្ញុំនឹងបង្ហាញបងប្អូនបាទឥឡូវបងប្អូនយើងអាចរងចាំតិចសិនទៅព្រោះលុយឥឡូវវាអត់ទាន់ធ្លាក់ចូលទៅក្នុងកាបូបលុយ Binance របស់ខ្ញុំទេបងប្អូនទាំងអស់គ្នាអញ្ចឹងប្រហែលជា10នាទីជាងគឺកាក់ហ្នឹងវាបានចូលនៅក្នុងកាបូបលុយ Binance របស់ខ្ញុំហើយវាលោតនៅក្នុងសារ alert នេះមួយបាទអញ្ចឹងនៅកន្លែងនេះបងប្អូនអស់តិចមកនេះគឺចំនួនលុយរបស់ខ្ញុំគឺចំនួន162 Tron បាទវាលោតចូលទៅក្នុងកាក់ Binance របស់ខ្ញុំឥឡូវយើងចូលទៅមើលក្នុងកាបូបលុយ Binance របស់យើងវិញម្ដងថាលុយវាចូលក្នុងកាបូបលុយ Binance ដែរទេអញ្ចឹងបើងាក scan កាយ៉ាវដៃតិចមកបាទនេះគឺជាកាបូបលុយ Binance យើងចូលមកកន្លែង spot នេះមកព្រោះលុយខ្ញុំដាក់នៅក្នុង spot ទាំងអស់មកចុះបងប្អូនឃើញឡើយនេះគឺជាកាបូបលុយរបស់ខ្ញុំកាក់ TRX របស់ខ្ញុំគឺឡើង400កាក់ហើយឥឡូវយើងចុចលើវាមកបន្ទាប់មកទៀតបងប្អូនឃើញឡើយនេះបាទសំទោសយើងចូលមកឡើយនេះមើលប្រវត្តិប្រតិបត្តិការរបស់យើងណា
បាទនេះគឺជាលុយគឺដែលខ្ញុំដក162កាក់ហ្នឹងគឺវាចូលនៅក្នុងម៉ោង6កន្លះដែលខ្ញុំដកម៉ោង6កន្លះព្រឹកហើយថ្ងៃទី2ខែ12ហ្នឹងបាទចឹងចំពោះ website ហ្នឹងគឺយើងដកភ្លាមគឺបានភ្លាមតែម្ដងឃើញថាលុយវាចូលម្ដងតែម្ដងបាទចំពោះវីដេអូសម្រាប់នៃការដកលុយនេះគឺអត់មានច្រើនទេហើយខ្ញុំក៏សូមបញ្ចប់តែប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលមានចម្ងល់ផ្សេងៗពាក់ព័ន្ធជាមួយនឹង website នេះអាច comment ឬក៏អាចឆាតរបស់ខ្ញុំផ្ទាល់តាមរយៈ Facebook page ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូនេះផ្ទាល់តែម្ដងបាទចុះសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនអរគ្នាបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់សម្រាប់បងប្អូនដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាជួយ like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំអញ្ចឹងសូមអរគុណសូមគោរពលា